អូប្រអានស្ញើរំនំនួនអូននាងរៀបចំឲ្យប្តីអូប្រអានស្ញើរំនំនួនអូននាងរៀបចំឲ្យប្តីបងប្រញាប់ជួររអើយទាន់ដៃបងប្រញាប់ជួររអើយទាន់ដៃអូនច្រត់ស្រឹកថ្មីបងកាយឆ្នៃទេប្រាំអូនរៀបចំឲ្យរលរស្នេហ៍នេះមុនក្នុងដើមសម្រាប់ស្មើគុណហើយតន់ចំជាងរីយុសាអូស្រអែមស្មើគុណហើយតន់ចំជាងរីយុសារួមធ្វើការទាំងស្រែប្រាំងវសារួមធ្វើការទាំងស្រែប្រាំងវសាកំណាំថាមិនជាទុំជាដៃអូនជាកាំងសេកបងអើយទៅតែទីខំកាច់ណៃអូនជាកាំងសេកបងអត់ថ្មីមានអត្តាភាពគួរ